ទឹកជន់លិចផ្ទះសម្បែងដំណាំនិងផ្លូវមួយចំនួនតាមក្រវ៉ាត់ព្រំដែននៅខេត្តអូដរមានជ័យដោយសារភ្លៀងធ្លាក់ជាប់ៗគ្នាប៉ុន្មានថ្ងៃ ស្នាក់ត្រែនវីយូជឿជាក់លើទេពកោសលបុតធីតារបស់អស់លោកអ្នកបញ្ហាអាកាសធាតុភ្លៀងធ្លាក់ជាប់ៗគ្នាក្នុងរយៈពេលប៉ុន្មានថ្ងៃនេះបណ្ដាលឲ្យតំបន់មួយចំនួនក្នុងខេត្តអូដរមានជ័យរងការប៉ះពាល់ដូចជាលិចលង់ផ្ទះសម្បែងសត្វចិញ្ចឹមដំណាំផ្សេងៗរបស់ប្រជាពលរដ្ឋមួយចំនួនដែលរស់នៅតាមព្រំដែនក៏ដូចជាខូចខាតផ្លូវមួយចំនួនតាមក្រវ៉ាត់ព្រំដែនជាដើមបើតាមរបាយការណ៍របស់រដ្ឋបាលខេត្តអូដរមាន
The Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រៅវិទ្យុមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពោបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រៅវិទ្យុមានបញ្ចុះតម្លៃ10%ដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មានកន្លែងក្មេងលេងក្រាស្មៅពោបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសា
0774338439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ